ក្តៅក្តៅតែម្ដងប្រិយមិត្តទាំងអស់គ្នារុស្ស៊ីកត់ឈ្មោះរដ្ឋអាជ្ញាតឡាការ រដ្ឋាភិបាលរុស្ស៊ីបានកាត់ឈ្មោះបាទអញ្ញាបាទរដ្ឋអញ្ញាតឡាការអូក្រិតកម្មអន្តរជាតិ ពីបាត់អូក្រិតកម្មសង្គ្រាមទីភ្នាក់ងារព័ត៌មានរុស្ស៊ីអ៊ីនធឺហ្វាក់បានធ្វើសេចក្តីរាយការណ៍កាលពីថ្ងៃសុក្រកន្លងទៅនេះថាលោកការីមកាន់ត្រូវបានដាក់បញ្ចូលឈ្មោះទៅក្នុងមូលដ្ឋានទិន្នន័យរបស់ក្រសួងមហាផ្ទៃជាបុគ្គលដែលរដ្ឋាភិបាលរុស្ស៊ីតាមចាប់ខ្លួនរួមជាមួយនឹងអង្គចៅក្រមចំនួន3រូបបានទៀតផងដែរ ទន្ទឹមនោះគណៈកម្មាធិការស៊ើបអង្កេតរបស់រុស្ស៊ីបានហៅកាត់បាទក៏ដូចជាហៅការចេញដីការចាប់ខ្លួនលើលោកពូទីនរបស់តុលាការICC ថាជាការសម្រេចចិត្តខុសច្បាប់ហើយភាគីខាងរុស្ស៊ីក៏បានបើកសំណុំរឿងព្រមត្តន់ប្រឆាំងនឹងលោកហាន់និងចៅក្រមបីរូបទៀតគឺលោកស្រីអាខេណាបាទអន្តូមូកូលោករូសារីអាយូនសាល់វ៉ាទ័រ បាទអតឡានិងលោកហ្សឺជីអូបាទអង្គការដោយូបាទកាឌីងូឌីណេសអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទគឺចេញទៅវិញទៅមកបាទចេញទៅវិញទៅមកស្របពេលជាមួយគ្នានេះតុលាការICC ក៏បានចេញសេចក្តីថ្លែងការណ៍មួយផងដែរកាលពីថ្ងៃសៅរ៍ដែលហៅសកម្មភាពរបស់រុស្ស៊ីថាជាវិធានការអយុត្តិធម៌និងមិនសមហេតុផល ហើយតឡាការនឹងរសារសិទ្ធស្របច្បាប់របស់ខ្លួនដើម្បីធានានឹងការទទួលខុសត្រូវចំពោះក្រិតកម្មដ៏ធ្ងន់ធ្ងរដែលនាំមានការព្រួយបារម្ភទៅដល់សហគមន៍អន្តរជាតិទាំងមូលគូបញ្ជាក់ជូនផងដែរថាកាលពីខែមីនាតឡាការ ICC បានចេញដីកាចាប់ខ្លួនលោកវ្លាឌីមៀពូទីននិងមន្ត្រីរុស្ស៊ីម្នាក់ទៀតដោយចោទប្រកាន់អ្នកទាំងពីរពីបទនិរទេសកុមារដែលខុសច្បាប់ពីតំបន់កាន់កាប់របស់អ៊ុយក្រែនទៅកាន់ទឹកដីនៃប្រជាជាតិរុស្ស៊ី អញ្ចឹងប្រិយមិត្តបាទឥឡូវនេះចេញដីកាចាប់ទៅចាប់មកទេណាបងប្អូនបាទណាចាប់ទៅចាប់មកអញ្ចឹងតើតើទៅនឹងបាទព័ត៌មាននេះប្រិយមិត្តចូលរួមបាទបញ្ចេញមតិយោបល់បាទម្នាក់មួយផងហើយបើសិនជាលើកទៅបាទលឺលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសបើពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុចពីជីវឬក៏ Subscribe តាមការគួរជាចុងក្រោយសូមជម្រាបលា